ក្រោយពីការទីឡើងចង់អាយ៉ាលាក្បាលទីបំផុតគឺយើងនឹងឲ្យថា BA របស់ Ganzberg នឹងគឺជាពីណាគេគឺជា Treasure នឹងឯងបងប្អូនអើយគឺថាខ្ញុំមានជាការ surprise ខ្លាំងមែនតើហ្មងចង់និយាយថា BA គេនេះមិនតែម្នាក់ពីរនាក់ឯណាគឺថាទាំងក្រុមនឹងគឺ10នាក់តែហ្មងត្រាគេចុះមួយ Ganzberg នឹងក៏ចុះហើយប៉ុន្តែការធ្វើ concert ជាមួយនឹងកម្ពុជាយើងគឺថាមិនទាន់ដឹងថ្ងៃណាពេលណាគឺគាត់មកទេ Ganzberg លេងមកក្បាច់នេះគឺថាបាក់ជាគេ fan K-pop នៅកម្ពុជាខ្លាំងមែនតើហ្មងណាតែបើថាចុះដល់កុងត្រាស់ហើយគេមិនដែលអត់មកទេគឺថាដឹងតែគេមកហើយគាត់ថាយើងមិនទាន់ដឹងថាពេលណាថ្ងៃណាអីចឹងណាបងអូនអ្នកដែលថា stand ក្រុម Treasure ឥឡូវដឹងមិនទេបងអូនអើយប្រហែលចូលពេទ្យឲ្យដឹងគឺថាមកគ្នាសប្បាយអស់ហប់តែឆេងមិនទៅខ្ញុំចង់ឃើញ reaction របស់ពួកគាត់ខ្លាំងមែនតើហ្មងខ្ញុំទោះជាមិន stand ក្រុម Treasure នឹងតែខ្ញុំឃើញហើយខ្ញុំអស់ជាលោកពួកគាត់ខ្ញុំនិយាយមែនគឺថាសប្បាយចិត្តហួសថ្លែងហ្មងឥឡូវហ្នឹងទោះខ្ញុំមិនទាន់ stand តែយូរយូរទៅក៏ខ្ញុំអាចនឹង stand គឺថាបានដែរព្រោះថាគាត់នឹងអាចមកខ្មែរយើងគឺថាយើងគាំទ្រខ្មែរយើងខ្លះទៅណោះព្រោះថាក្រុមពួកគាត់នេះនិយាយថាម្នាក់ម្នាក់ក៏មិនសង្ហាចាញ់គ្នាប្រមាថដែរគឺថាសង្ហាទៅទាំងអស់គ្នានឹងខ្ញុំឃើញហើយចង់លងគឺទាំងអស់មែនតែ